វិលត្រឡប់មកដល់ចុងខែទៀតហើយជាមួយនឹងប្រធានបទទិសហេងនិងទិសឆុងប្រចាំខែអញ្ចឹងសម្រាប់បងប្អូនដែលមានរាសីមិនថាជាឆ្នាំម្សាញ់ឬមួយក៏ខែម្សាញ់ថ្ងៃម្សាញ់ឬម៉ោងម្សាញ់ទេចា៎គឺឆុងនៅក្នុងខែកុលនៅក្នុងខែ11ហ្នឹងអញ្ចឹងនៅក្នុងខែ11ហ្នឹងឧទាហរណ៍ថាបើយើងប៉ះទិសឆុងគឺយើងងាយនឹងរោគអធិពលតោះទៅតាមដានជាមួយ Master Nelly ទាំងអស់គ្នាថាតើនៅក្នុងខែវិច្ឆិកានេះមានអ្វីដែលគួរតែប្រុងប្រយ័ត្នខ្លះជួបគ្នានៅថ្ងៃអាទិត្យវេលាម៉ោង7ដល់ម៉ោង7:30នាទីយប់នៅលើកញ្ចក់ទូរទស្សន៍ PNN ហុងស៊ុយមិនមែនគឺជារឿងងប់ងល់ហុងស៊ុយគឺជារឿងដែលយើងអាចពិសោធន៍បានព្រោះនេះគឺជាកម្មវិធីហុងស៊ុយបែបវិទ្យាសាស្ត្រ